បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះសូមបង្ហាញបាទផ្លូវដែលមកដល់ទីតាំងជាងចម្លាក់ប្រមាណនេះគឺនៅខាងកើតសាលាបឋមសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ205កែងផ្លូវ105បងបងណាចឹងបងបងដែលមានរបស់មានស្នែងបាទស្នែងគោស្នែងក្របីចង់យកមកឆ្លាក់ចង់យកមកស្រោបបងបងអាចអញ្ជើញមកដល់ទីតាំងបងបានបាទជាងគឺយើងសិតសងតែធ្វើដោយទឹកដៃចំណានបាទជំនាញច្បាស់លាស់ពុកម៉ែបងប្អូនណាចឹងបងបងដែលគាត់នៅតាមបណ្ដាខេត្ត25ខេត្តក្រុងបងបងគ្រាន់តែជួយ like share បងនឹងមានការ discount បាន 25% ទាំងឆ្លាក់និងស្រោបបងបងណាបាទអញ្ចឹងសំខាន់សម្រាប់បងបងដែលគាត់ចង់មកដល់ទីតាំងផ្ទាល់បងបងដែលគាត់ចង់ហាជាងខ្ញុំចង់មកដល់ទីតាំងយកអវ៉ាន់មកស្រោបយកអវ៉ាន់មកឆ្លាក់អញ្ចឹងបងបង add Telegram លេខបង0998677778 0998677778និងប្រព័ន្ធ Smart 081 867778ណាបងបងណាអញ្ចឹងបងបងដែលគាត់ចង់មកដល់ទីតាំងប្អូនបាទឥឡូវខ្ញុំចេញមកក្រៅហើយសម្រាប់បងបងស្រួលងាយមើលផ្លូវបាទសម្រាប់បងបងដែលគាត់មកដល់សាលាបាទខំសិក្សាជ័យជំនះលើលូទឹកស្អុយហើយបងបងមកដល់បាទផ្លូវទី1បងបងមកពីស្តុបលូទឹកស្អុយវិញផ្លូវទី1មុខសាលាជ័យជំនះផ្លូវទី2បងបងឃើញតូបបាទឃើញផ្លូវបាយជា4ហ្នឹងគេដាក់ឈីតាតូបលូភេសជ្ជៈបាទឈីតាលក់ភេសជ្ជៈនឹងមានអាគីបាទលីចិនមួយនៅជាប់បាទមកលងតើ10ផ្ទះទេបាទមកដល់ផ្ទះបងអូនដាក់ជាងចម្លាក់ប្រមាណនេះបាទអញ្ចឹងបងបងដែលបានជួយ like share ភ័យបងអូនសូមជួយគ្រប់គ្រងស្នាដៃកូនខ្មែរទាំងអស់គ្នាផងបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ